ជូនព័ត៌មានសម្រាប់ថ្ងៃនេះបាទអញ្ចឹងមានព័ត៌មានគឺតារាដែលសុទ្ធតែមានសង្សាច្រើនអញ្ចឹងមិនដឹងជាអ្នកណាទេបាទរីករាយទស្សនាស្ដាប់បងប្អូនបាទគឺនៅប្រទេសថៃឯណោះវិញបាទអញ្ចឹងមានជាច្រើនបាទអញ្ចឹងនៅប្រទេសថៃបាទរឿងរ៉ាវស្នេហារបស់តារាល្បីៗតែងតែគេតាមដាននិងចាប់អារម្មណ៍ចំណិចមិនថាពួកគេតាក់ទងនឹងអ្នកណានោះទេក្នុងនោះដែរអ្នកគ្រប់គ្រងក៏សង្កេតឃើញថាតារាស្រីល្បីៗដែលធ្លាប់ក៏មានសង្សាច្រើនមិនក្រោម4នាក់នឹងឧស្សាហ៍ផ្លាស់ប្ដូរជារឿយរឿយយោងតាមប្រភពព័ត៌មានថៃបានបង្ហាញពីតារាថៃទាំង4ទាំង5ដួងមកសម្បូរសុខសាច្រើនជាងគេដែលអ្នកខ្លះថាជាអ្នកជំនួញហើយអ្នកខ្លះទៀតជាតារាក្នុងសិល្បៈដូចជាពួកគេដែរបាទអញ្ចឹងនេះជាការលើកឡើងអំពីមហាជននិងអ្នកគ្រប់គ្រងដែរតាមដានដែលយកចិត្តទុកដាក់ចំពោះរូបនាងដែលជាតារាល្បីល្បីបាទអញ្ចឹងយើងទស្សនាទាំងអស់គ្នាបាទអញ្ចឹងអញ្ចឹងនេះគឺជាតារាដែលគេថាគាត់ធ្លាប់មានសង្សារច្រើនបាទអញ្ចឹងយើងឈ្មោះទី1បាទគឺឈ្មោះផាត់ណាផាផាមានសង្សារសរុបគឺ10នាក់អូច្រើនបាទក្នុងនោះដែរដែលមានឈ្មោះថាលោកមេតប៊ីមិចបាទនិងលោកប៊ីនគីឈីស៊ូបាទនិងលោកខៃនិងលោកអ៊ំផាធីបាទលោកហាំសុហាកងបាទលោកហ៊ីមនិងលោកតេបាទបាទចឹងគឺសង្សាររបស់កញ្ញានឹងគឺមានប្រហែលជា10នាក់បាទចឹងនេះគឺជាទិន្នន័យដែលសរុបបាទតាំងពីនាងចូលសិល្បៈបាទហើយចំណែកទី2គឺ Flow Chaman បាទចឹងយើងបានស្គាល់គឺអ្នកនាងគឺជាតារាភាពជនបាទគឺជាស្រស់ស្អាតមែនទេដែលមានសង្សារសរុបគឺ6នាក់គឺបាទមានលោកដានីបាទលោកថប់និងឌូមេសផាកនបាទឡាំនិងណាវិនតេងបាទអញ្ចឹងអ្នកនាងគឺធ្លាប់មានសង្សារច្រើនដែរបាទអញ្ចឹងដានីនៅលីវបាទឯទី3នេះគឺកញ្ញាភូផាយាបាទដែលមានសង្សារគឺ6អ្នកបាទដូចជាអ្នកនាងទី2នេះដែរបាទអាយទី3នេះគឺអូតារានេះដូចថតពេកចាំបងប្អូននេះមកខោគាត់ឡយបងកាត់ឡយតើកប៉ៅមកបាទអញ្ចឹងកញ្ញាអ្នកនាងនេះគឺឈ្មោះថាបាងគួងបាទមានសង្សារគ្រប់5អ្នកដែរបាទអញ្ចឹងរឿងគាត់ព្រៀងថតតិចបាទអញ្ចឹងខោកាត់ឡយថាបងបងប្អូនមើលមកគួរឲ្យឡយទេបាទហើយចំណែកអាទី5នេះវិញគឺអាំបាទបាទអ្នកនាងអាំផាត់ឆារាផាបាទអញ្ចឹងអ្នកនាងគឺធ្លាប់មានសង្សារគឺសរុបមាន5អ្នកដូចគ្នាបាទអញ្ចឹងសុទ្ធតែជាតារាដែលជាប់ពាក់ព័ន្ធនឹងតារាខាងក្រៅដែលមានលោកដែលធ្លាប់ក៏ឆ្លាញ់ជាច្រើនបាទអញ្ចឹងគឺជាការរៀបរាប់អំពីតារាដែលមានសង្សារច្រើនគេបាទអរគុណសម្រាប់ការតាមដានបាទរីករាយទស្សនានៃវីដេអូថ្មីៗបន្តទៅទៀតបាទចូលរួម Subscribe ឲ្យបានច្រើនដើម្បីទទួលព័ត៌មានជារៀងរាល់ថ្ងៃបាទសូមអរគុណ